ថ្ងៃនេះទីផ្សារប្រែប្រួលលឿនអ្នកដែលមិនរៀនគឺនៅក្រោយគេជានិច្ច Marketing Revolution កំពុងផ្លាស់ប្ដូរពិភពលោក Innovation បើទ្វារឱកាសឲ្យអាជីវកម្មរីកចម្រើន Customer Journey យើងយល់ចិត្តអតិថិជន Experience ល្អបង្កើតការជឿជាក់ជារៀងរហូត Digital Strategy មិនមែនសំណាងវាជាផែនការដែលធ្វើឲ្យ brand ក្លាយជាជើងឯក បើអ្នកមានសបានកុំខ្លាចបាច់ជែកវិទ្យាអាយមិនមែនចំនួនសមមនុស្សតែជួយឲ្យយើងទៅបានឆ្ងាយជាងមក MarTech and AI Marketing បើអនាគតអាជីវកម្មថ្មី គំនិតថ្មីបច្ចេកវិទ្យាថ្មី ជោគជ័យចាប់ផ្ដើមពី